ថាល្អបើមិនល្អបងប្អូនថាមិនល្អអាចចូលរួមក្នុងការបដិសេធមតិយោបល់បានលេខទូរស័ព្ទ097កែ៥៥៧ហើយខ្ញុំបានឃើញនៅវីដេអូឃ្លីបមួយនេះហាក់បីដូចជារំជួលចិត្តណាស់ក្នុងនាមខ្ញុំជាខ្មែរទោះបីជាបងប្រុសគាត់មិនមែនជាមិត្តភក្តិ มันแม่นจะกรมกุศลบอกขยมมันแม่นจะบองโอนจะโดนมวยจะโดนปีจะโดนใบบอกขยมก็ได้ปัตย์ในขนมดีจะขมายคือเกะไวขมายหักใบโดยจะชื่อจุดดัวจ้าเป็นประกาศนะลูกรัตนาจะได้สายยืมมีเชี่ยมจัวจีขมายโดยคณีจ้ามันดังท้าบองโอนไปเชียร์ประวัติลูกชื่อโดยขยมได้หรือกันยังนะจ้าติดเตี้ยนนั่งดาวเรื่องในใจมันดองสมชุมชอบทำการวิธีมือเพลิดเพลิน จากสมองคนดาวมาจากอุปถัมภ์การวิธีจิมแซคขนมการวิธีดำเนินและสรุปในแต่มาดองจากอักคนตะดาวสำเร็จในไม้อาพรำดองข้าวตึกนมขมิ้นอาพรำดองตึกดักกุ๊กฮับเดริชัมตึกบริษัทออกซิเจนไอเซอร์มาซินจำรัดตึกฟูจิริกิเดนอมโจปไรมกดาวกรมหุ้นชายสมบัติกงจำเมียนประพบมกปีประเทศญี่ปุ่น อักคนดาวอินเทอร์เน็ตทูเดย์ดีจีอินเทอร์เน็ตโกสตาคาเฟ่เอซีมาแชร์มาดูในการบันดาลจะให้ รวมจีมวยหนึ่งบริจาคตมกผ่องได้จ้ะกลุ่มเพื่อนมาซื้อฟูชีโรจิคิมาเซปีมาเตจปอนน้องโจปลายมกได้กระมวลชายสมบัติกุ้งจังมาเกลือบองโอนฟูชีบรอดบองพลาซันเตะตรงตะนังเอาวีดีโอทางอะไรบางฮันเตะเมาส์มาบางฮันบองโอนเป็นหมอกเฮ้ยกระช่องไอ้บองโอนโปรเจียบรอดลูกโจรุ่มโจรุ่มจีมวยหนึ่งยืนขยมเมียนหนึ่งตัวชนะแบบหน้า มีหนึ่งสามแบบหน้าหนึ่งปีได้คืนสกามาพิบแบบนี้ตาวีดีโอเดบานบงฮอดได้นะเพจมวยหนึ่งขนมปฏิกิริยาคือจิกาปุ๊ดได้รึก็ยังนะขณะได้ขนมรูปเพียบนี้บานบงฮานปีถกายกเรปราเนอร์อมเปอร์ฮังซาเลือปุ่นหลอกออกมาใช่ตาปุ๊ดเดอร์รึเหมือนปุ๊ดได้กดบานเลือกลางท้า ปุ่นแล้วก็ขมายเถื่อการในดอมบอนฟาซองตรงเมกาปลาอมเปอร์ฮังซาจังขยมมันดังถาฟาซองหรือก็ฟาซองซีนั่งในดอมบอนนาตีฟาซองหรือก็ฟาซองซีในดอมบอนนาตีบัดจังหนึ่งเพื่อได้คือยวีเดียวแบบนี้หนึ่งรูปเพียบแบบนี้บองปูนประชิวปรอดได้ลูกเจ้ากุไรคลาลูกมันเจ้ากุไรคลาลูกเตียงอะ นะเตียงทาตาถักกายกระไรบานอีกเยอะเอาไว้คลาแต่การบัดปุ่นละกอขมายขณะได้เบียนเรื่องรุ่นชราคณีแบบนี้รุ่นชราคณีแบบนี้ช่างวัสดุบองเบียนเอาวีดีโอปีอมเปอร์ฮังซาแบบนี้จึงเบียนพอตางกรุกรอนสำหรับดังตื่นเลือกนะสมัติกันกระไรก็โดยเชียร์กิมเซนนุชนะคือถักกายกรมหงส์มันไรกลางีระบบปฏิ กระไรผ่องได้ระบบปฏิกระไรผ่องได้จังสมทางกระไรจะมาเศร้าบันเต็มมาไอ้บองโป้ไปเชียร์บอลลูกโจรูมต่างกันเนี่ย你们去了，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 你们去
치우라니까 치우라 새끼들아 니네 부전한다고 치우라고 뱀비냐? 나는 그래.
នៅពេលដែលឃើញរូបភាពបែបនេះកញ្ញាអរជនាមានអារម្មណ៍បែបណាដែរចាក់ឃើញថាពិតជាក្តុកក្តួលមែនតើលោករតនាដោយសារតែគាត់ជាខ្លួនមួយចាក់ទៅធ្វើការដល់បរទេសនៅប្រទេសដតីហើយត្រូវបានម្ចាស់ឬមួយក៏ត្រូវការធ្វើបាបទាំងអត់មានបងប្អូនក៏ដូចជាឪពុកម្ដាយសាច់ញាតិមិនចាំជួយដូចនៅកម្ពុជាយើងណាចាអញ្ចឹងបងអាឡិចបងបានដឹងទេថារឿងនេះយ៉ាងម៉េចរឿងនេះយ៉ាងម៉ាព្រោះខ្ញុំមិននៅកូរ៉េទេហើយខ្ញុំក៏មិនបានដឹងថាតើពេលដែលកើតរឿងហេតុបែបនេះឡើងដោយសារតែបញ្ហាអ្វីមួយចា៎រឿងអីក៏ដោយតែងតែមានហេតុនិងមានផលខ្ញុំចង់ដឹងហេតុហើយខ្ញុំចង់ដឹងផលណាចា៎តើមាននៅរឿងក្រោយខ្នងអ្វីខ្លះបណ្ដាលឲ្យតកែករ៉េវាយពលករខ្មែរបែបនេះតើរឿងនេះកើតឡើងនៅពេលណាពិតដែរឬទេសម្រាប់បងបងនៅកូរ៉េទោះបីជារឿងនេះมันកើតលើបងក៏ដោយมันកើតលើក្រុមគ្រួសារយើងក៏ដោយប៉ុន្តែបើសិនជាយើងមិនជួយឈឺឆ្អែលខ្មែរដូចគ្នាទេថ្ងៃណាមួយខ្ញុំជឿជាក់ថាច្បាស់ជារឿងនេះកើតលើក្រុមគ្រួសារឬក៏លើយើងជាមិនខានលើយើងជាមិនខានចា៎ចឹងដល់ពេលដែលបងប្អូនប្រជាពលរដ្ឋលោកឃើញនៅវីដេអូនេះលោកចូលរួមជាមួយនឹង TNM ចឹងស្ថានទូតមន្ត្រីពាក់ព័ន្ធតាក់ទងការបញ្ជូនពលករទៅកាន់ប្រទេសកូរ៉េឃើញដល់ការចូលរួមពីបងប្អូនប្រជាពលរដ្ឋខ្មែរទាំងនៅប្រទេសខ្មែរទាំងនៅប្រទេសកូរ៉េសស័កសស្រាំណាស់នៅពេលដែលឃើញជាតិណាមួយសាសនាមួយធ្វើបាបមកលើខ្មែរដូចគ្នាចឹងចាបងរតនពិសិដ្ឋគាត់បានខមមិនថាមេការមិនមែនជាត្រូវការទេចាំមានន័យថាជាមេការរបស់បងប្រុសដែលជាពលករធ្វើការនៅប្រទេសកូរ៉េលោករតនាចាចឹងសម្រាប់បងរតនពិសិដ្ឋលោកក៏ជាខ្មែរធ្វើការនៅក្នុងប្រទេសកូរ៉េដែរចាបងខ្ញុំមិនដឹងថា fashion ហ្នឹងនៅម្ដងណាទេបងបើបើសៀនជាស៊ូវ៉នបើសិនជាអាន់សានបើសិនជាសេអ៊ូលឬក៏ភ្ជុងថេបខ្ញុំអាចស្គាល់ម្ដុំហ្នឹងប៉ុន្តែខ្ញុំមិនដឹងថា fashion ហ្នឹងនៅចន្លោះកន្លែងណាទៅកន្លែងណាទេចា៎អញ្ចឹងបើសិនជាបងរតនពិសិដ្ឋបងដឹងរឿងច្បាស់ជួយប្រាប់ខ្ញុំប្រាប់ដល់បងប្អូនប្រជាពលរដ្ឋខ្មែរឲ្យលោកគាត់ដឹងផងណាតើមូលហេតុអ្វីទៅបានជាមេការធ្វើបាបឬក៏រុញច្រានពលករខ្មែរយើងដល់ថ្នាក់នេះចា៎បើតាមច្បាប់នៅក្នុងប្រទេសកូរ៉េច្បាប់វាតឹងណាស់ហើយនៅពេលដែលយើងមាននៅវីដេអូបង្ហាញបែបនេះហើយគិតមិនរួចទេណាគិតមិនរួចទេបាទអរគុណមែនតើសម្រាប់បងនៅក្នុងប្រទេសកូរ៉េដែលលោកឃើញណាសារពី TNM ទៅកាន់សេអ៊ូលតែម្ដងហើយលោកចូលរួមនៅរឿងនេះមកតើដោយសារអ្វីលោកក៏ខលភ្លៀងអរគុណមែនតើសម្រាប់បងប្រុសក៏អតុយ85ពីប្រទេសកូរ៉េពីធានអំសូមគ្រប់ជំរាបសួរបងបាទជំរាបសួរបងទីតតុងទីបាទអរគុណបងអតុយ85បងសូមជំរាបឈ្មោះបងជំនុនបាទខ្ញុំមកឈ្មោះអាឡិចខលពីបងអាឡិចតាមទៅបាទបងខ្ញុំមកឃើញការបង្ហោះនេះគឺកំពុងតែផ្អើដល់បងប្អូននៅក្នុងប្រទេសកូរ៉េកំពុងតែផ្អើដល់បងប្អូននៅប្រទេសខ្មែរជាពិសេសហ្នឹងបងប្អូននៅប្រទេសខ្មែរលោកចង់ដឹងណាតើរឿងហេតុអ្វីបានជាមេការកូរ៉េហ៊ានប្រើអំពើហិង្សាលើពលករខ្មែរយើងនៅក្នុងប្រទេសកូរ៉េបាទបងចំពោះបញ្ហាហ្នឹងនៅកន្លែងខ្ញុំធ្វើការក៏មានចង់និយាយថាជាញឹកញយគឺជនជាតិហ្នឹងបច្ចុប្បន្នគេកំពេចហើយមិនទៅឲ្យតម្លៃការងារបងប្អូនពលករខ្មែរយើងទោះជា
បកាឬមេការនឹងធ្វើខុសយ៉ាងណាក៏គាត់ថាវាត្រូវដែរហើយបើយើងធ្វើល្អយើងចង់និយាយថាយើងខំធ្វើការតែអត់ខុសយ៉ាងណាក៏វាគាត់ថាយើងធ្វើមកដូចដូចវាអញ្ចឹងតាមវាដែរដាក់គឺថាផែនការឲ្យធ្វើអញ្ចឹងបងអរគុណបងអាឡិចបងអាចដឹងរឿងនេះទេអាចជម្រាបជូនបងប្អូនថារឿងនេះគឺកើតឡើងឯសារតែបញ្ហាឲ្យបានរហូតដល់មានការគាត់រុញអញ្ចឹងបងបើតាមបើតាមតែខ្ញុំដឹងពីអតីតកាលរបស់ជាកូរ៉េថាវាស្រីឲ្យយើងព្រោះថាយើងកុំតយើងកុំមាត់យើងទោះជាយើងត្រូវឬខុសក៏ដោយយើងថាកុំសូវវាអោនតូនងប់ក្បាលវាបានបាត់ខំឃ្លាមវាអត់ចង់និយាយថាការកំហុសរបស់វាគឺរំសាយបងលក្ខណៈមួយទៀតបងយើងចង់និយាយថាបងតកែឬមានការទិសកែគេស្ដីឲ្យយើងលក្ខណៈថាដូចបងយើងមិនអោនតូនអាហ្នឹងគឺវាខំឆោតវាអាចនឹងបង្កបញ្ហាប្រាប់ព័ន្ធសាស្ត្រពួកយើងគឺជាចិត្តហ្នឹងគឺចឹងបងប្អូននៅក្នុងទីកូរ៉េគាត់ដឹងហើយថាមេការឬតកែគឺច្រាស់របស់ជឿចិត្តហ្នឹងគឺឆាប់ខំឆេឆៅតែភ្លាមហ្នឹងហើយប៉ុន្តែក៏អាចបាត់ទៅវិញយ៉ាងឆាប់រហ័សយ៉ាងឆាប់រហ័សដែរហើយក៏មិនបាត់ខ្លួនដល់បងអលិចពេលក្រោយទៀតដែរបាទបងអលិចសុំសួរបន្តិចបងអលិចសួស្តីបងអលិចសួស្តីបងទទួលសម្លេងពីខាងយើងទេបងអឺបងចំពោះបញ្ហាដែលបងប្អូនគាត់ថោះមកបញ្ហានៃការគាត់ធ្វើបាបហ្នឹងមកខាងខ្ញុំក៏ដឹងដែរប៉ុន្តែមិនដឹងថាបងប្អូនគាត់ប្រកាសចង់និយាយថាគាត់មានបញ្ហានៅតំបន់ណាអញ្ចឹងប៉ុន្តែការសេចក្តីឈឺចាប់របស់បងប្អូនពលរដ្ឋដូចគ្នាគឺបានដឹងទៅអស់គ្នាថាមានតកែគាត់ធ្វើបាបគាត់ដូចច្រើនគាត់ស្វាយអញ្ចឹងទៅគឺអារម្មណ៍ចឹងតែស្អាតដល់ដូរមកបងសុំបន្តិចបងចង់ចេះបងអាឡាច់សុំបន្តិចខ្ញុំចង់សួរបងថាតើថៅកែកូរ៉េហ្នឹងគាត់ធ្វើបាបជនជាតិថៃម៉ាឡេស៊ីស្រីលង្កាដូចខ្មែរយើងឬក៏យ៉ាងណានេះបើតាមខ្ញុំធ្លាប់ដឹងគឺស្ទាំងតែអស់ចម្រងជឿជាតិដែលមកធ្វើការនៅក្នុងប្រទេសនេះប៉ុន្តែបើយើងមកស្រាប់វាយើងរឹងរូសគឺវាជាកំតិចឬមួយវាតាមប្រងសាដែរយើងអរគុណបងអាសាតែយើងមិនចេះភាសាកូរ៉េឬក៏យ៉ាងម៉េចកន្លងទៅអានេះមិនមានបញ្ហាភាសាទេបងបញ្ហាការងារដោយសារតែវាដាក់ការងារមកវាលើសនៅអ្វីដែលយើងចង់ឲ្យអញ្ចឹងព្រោះថាយើងធ្វើមិនល្អវាស្ដីឲ្យវាជាកំទឹកយើងហើយណាមួយយើងខំធ្វើអស់វិជ្ជាជីវៈដែរមិនថាយើងមិនថាគេតែគេស្ដីឲ្យឆើគឺពងមុខចង់និយាយថាមិនចង់ធ្វើឲ្យចង់និយាយថាមិនចង់ធ្វើការហ្មងតែហ្នឹងទៅវាឃើញអាកប្បកិរិយាអញ្ចឹងវារឿងរឿងវាតាមជេរតាមកំទឹកតាមវាយនៅកន្លែងខ្ញុំបញ្ហាហ្នឹងវាកើតច្រើនហើយរឿងមិនថាខ្មែរមិនថាជនជាតិវៀតណាមគាត់ធ្វើការជាមួយហ្នឹងគឺបញ្ហាជាញឹកញយប៉ុន្តែមិនដែលបានវាថាមិនដែលថតជាកម្មវិធីថតនៅក្នុងតាមបណ្ដាញសង្គមទេបាទរឿងហ្នឹងអរគុណបងតាបងចង់ក្រោយមានសំណងពរបងថាដល់ក្រសួងការងារប្រចាំនៅប្រទេសកូរ៉េតែម្ដងខ្មែរប្រចាំប្រទេសកូរ៉េខ្ញុំចង់សំណងពរដល់ក៏សូមការងារនៅក្នុងប្រទេសកូរ៉េសូមយកចិត្តទុកដាក់ដល់បងប្អូនពលករមិនថាកម្ពុជាវាមិនថាក្រុមបណ្ដាប្រទេសដែលចូលធ្វើការនៅក្នុងប្រទេសកូរ៉េសូមគ្រប់ចិត្តនៅបងប្អូនពលករពួកឯងពួកគាត់មកហ្នឹងគឺលំបាកច្រើនណាស់លំបាកតែថាឈានមកដល់ទឹកដីកូរ៉េនេះឲ្យខំធ្វើការទាំងកដៅចៅវិញលំបាកច្រើនបើថារឿងបញ្ហាហ្នឹងសូមឲ្យអាជ្ញាធរដែលមានសមត្ថកិច្ចក្នុងប្រទេសកូរ៉េដែលគូប្រព័ន្ធនឹងគូជួយមើលបងប្អូនពលករបន្ថែមឲ្យបានច្រើនជាងនេះគឺជាការល្អប្រសើរបាទបងអរគុណជម្រាបលាបងអាឡិចបាទអរគុណបងជម្រាបលាដល់បងប្អូនផងដែរបាទអរគុណជម្រាបលា
ឃើញថាល្អមែនទែនបងប្រុសដែលគាត់ចេះជួយឈឺឆ្អាងនៅសក់សក់ຕົកជាពិសេសនោះគឺຕົកលំបាករបស់បងប្អូនដែលទៅធ្វើការនៅប្រទេសកូរ៉េចាស់ចឹងនៅពេលដែលបងប្អូនពជាប្រុសលោកឃើញនៅសកម្មភាពបែបនេះដែលមានការកូរ៉េជូចាំងដឹងថាំងចាំងដឹងខ្ញុំមិនសូវចេះកូរ៉េទេធ្វើនៅសកម្មភាពហិង្សាបែបនេះច្បាស់ណាស់យើងមិនអាចទទួលយកបានទេចា៎យើងមិនអាចទទួលយកបានទេចឹងនៅពេលដែលមាននៅភាពអសកម្មចេះបងប្អូននៅក្នុងប្រទេសកូរ៉េលោកចង់ឲ្យក្រសួងការងារខ្មែរក្នុងប្រទេសកូរ៉េទោះបីជាមិនបានជួយអ្វីក៏ដោយសូមលោកឈឺឆ្អាតបន្តិចមកតើបានអត់ចាដោយសារតែបងប្អូនខ្មែរទៅកូរ៉េពឹងតាមក្រសួងការងារនៅប្រទេសកូរ៉េលោករតនាចាបាទឥឡូវនេះសូមទទួលលេខទូរស័ព្ទបងប្រុសមួយទៀតដែលបងប្រុសក៏ឈឺឆ្អាតពីបាទសកម្មភាពបែបនេះផងដែរហៅបាទសួស្ដីបងប្រុសរតនាហើយអរគុណណាអរគុណចាបងអញ្ចឹងបងសូមបងបាទផ្ដល់នៅទស្សនៈខ្លះខ្លះតាក់ទងទៅនឹងសកម្មភាពដែលមេការកូរ៉េវាយធ្វើបាបឬក៏រុញពលករខ្មែរនៅតំបន់បើតាមបងរតនពិសិដ្ឋក៏ថានៅតំបន់ឈប់031បងនៅចិត្តផ្សារខ្វាងជូតូចខ្ញុំទាំងមកខលទៅបងប្រុសគឺជាអ្នកដែលថាកាយនឹងរុញគឺជារូបបងប្រុសពិតឬក៏មិនពិតបងប្រុសបងរតនពិសិដ្ឋចាអត់ទេខ្ញុំរតនពិសិដ្ឋបងរតនពិសិដ្ឋតែខ្ញុំមិនដឹងបាទបងរតនពិសិដ្ឋបងច្បាស់នឹងរឿងនេះដែរឬទេបងប្រុសអត់ច្បាស់បងគាត់ថាកន្លែងគាត់ធ្វើខាងនៅជិតតំបន់ហ្នឹងដែរនៅតំបន់ជាមួយគ្នាបាទអញ្ចឹងសូមបងប្រុសលើកឡើងតាក់ទងជាមួយរឿងនេះជូនបងប្អូនជាប្រាប់បន្តិចមកចាបងនេះតាមការយល់ឃើញរបស់ខ្ញុំណាហើយដូចបងអលិចនិយាយក៏ប្រាប់ប៉ុតទៅបន្តិចត្រូវព្រោះជំនឿប្រែក៏ប្រកអញ្ចឹងមែនប៉ុន្តែបើតាមហេតុការណ៍នេះតាមខ្ញុំមើលទៅអាចនឹងមកពីមូលហេតុពួកស្ដាប់ភាសាគេអត់បានឬមួយក៏យ៉ាងម៉េចទេពោះតាមបងស្រីម្នាក់ពីអាចក្រហមគាត់និយាយថាឲ្យបងប្រុសហ្នឹងរៀបចំការងារនៅកន្លែងហ្នឹងអីអញ្ចឹងបាទបងខ្ញុំមិនដឹងថាគេប្រាប់ហើយគាត់ណាគេប្រាប់គាត់ហើយគាត់មិនធ្វើឬមួយក៏គាត់ស្ដាប់គេមិនបានបង្កើតជារឿងហ្នឹងហ្នឹងយើងមើលតាមវីដេអូណាមានទៀតទេបងប្រាប់គាត់រៀបចំមានទៀតទេបាទមានប៉ុណ្ណឹងបងអរគុណបងនៅថ្នាក់ពិសេសជម្រាបលាពីចម្ងាយហើយបងមាននៅសំណពរអ្វីខ្លះដល់បាទក្រសួងនៅក្នុងប្រទេសកូរ៉េបងបាទខ្ញុំសំណពរដល់ក្រសួងការងារជួយដោះស្រាយបញ្ហានឹងឲ្យពលករបងពួកខ្ញុំតែខ្លះពលករជួបបញ្ហាទៅក្នុងក្រសួងដូចជាមិនទៅយកចិត្តទុកដាក់អីប្រហែលអញ្ចឹងណាគេជំរួលគ្នាតិចតួចឲ្យធ្វើការវិញទៅទៅវាយថាវាយហើយជំរួលគ្នាអត់ប្រយោជន៍អញ្ចឹងទៅដល់អត់មានសកម្មភាពអីអញ្ចឹងពួកខ្ញុំអំជាខ្ញុំធ្លាប់ជួបអញ្ចឹងដែរធ្វើការនៅកន្លែងចាស់ទៅថាកាយដាក់លុយទៅប៉ណ្ដឹងក្រសួងខាងនិយាយមួយទៅកាយខ្លួនឯងទៅជំរួលទៅឲ្យទៅឯអ្នកខ្លះក៏ត្រូវថាកាមេការអីវាយអីអញ្ចឹងទៅប្រដឹងក្រសួងដូចអត់មានដំណោះស្រាយអីសោះចុះយើងអាចប្រដឹងទៅខាងកូរ៉េបានអត់បងដល់តាមតាពីការពីមុនមកចាក់ខ្ញុំគាត់ធ្លាប់ទៅប្រដឹងក្រសួងខ្មែរដែរដល់ស្រាតចេញគាត់ទៅប្រដឹងក្រសួងកូរ៉េដល់ពីអញ្ចឹងទៅក្រសួងកូរ៉េគេស្រួលដែរអីអញ្ចឹងដូចជាមិនមានដំណោះស្រាយអីសមរម្យសម្រាប់យើងអីអញ្ចឹងខ្ញុំដូចជាពិបាកដែររឿងហ្នឹងចាបងរតនពិសិដ្ឋនឹងខ្ញុំសូមបងសុំទៀតបងបាទបងបងអញ្ចឹងខ្ញុំឮខាងពលករខ្មែរយើងនៅក្នុងប្រទេសកូរ៉េគាត់ថាបើសិនជាយើងទៅប្រដឹងខាងក្រសួងការងារកូរ៉េគេនឹងចាត់វិធានការយើងព្រមតែម្ដងបាទមែនបងដៃតំបន់ទៀតតំបន់ខ្លះដូចមិត្តភ័ក្ដិខ្ញុំគាត់ទៅប្រដឹងនៅតំបន់ខ្លាំងជូតូចហ្នឹងតែគេវាយគាត់ហ្នឹងថានោះខ្ញុំធ្វើការនឹងជាប់គាត់ដែរហ្នឹងឥឡូវខ្ញុំដូរមកខាងនេះនៅតំបន់មួយគ្នាដដែលខាងនៅតំបន់ខាងជួរគេអត់ស្គាល់ដោះស្រាយវាវល់ឲ្យគេថាទៅប្រដឹងឡើងផ្សេងឯងគាត់ទៅឡើងសេអ៊ូលហ្នឹងសេអ៊ូលហ្នឹងគេដោះស្រាយឲ្យមែនអញ្ចឹងតំបន់ខ្លះក៏មិនប្រកាសថាដោះស្រាយលឿនដែរអាចនឹងពិបាកដែរអញ្ចឹងអរគុណយើងអាចប្រដឹងក្រុមកូរ៉េគ្រាន់តែជាងក្រុមខ្មែរយើងអញ្ចឹងកញ្ញារចនាមានសំណួរអ្វីដល់បងរតនពិសិដ្ឋទេ
ចាបងរតនាពិសិដ្ឋនេះខ្ញុំសូមសួរថានៅប្រទេសកូរ៉េមានច្បាប់ផ្សេងៗដូចជាការប្រើប្រាស់អំពើហិង្សាទៅលើកម្មករលោករតនាពិសិដ្ឋចាំមានក្រសួងមានជាការវិធានការពិន័យឬមួយក៏ចុះកិច្ចសន្យាហាមប្រើអំពើហិង្សានេះទៅលើកម្មករឬមួយក៏បុគ្គលិកទេលោកចា មានបងបងនិយាយទៅគេមិនអោយប្រើប្រាស់អំពើហិង្សាលើពលករកម្មករទាំងដែរគាត់ថាបញ្ហាកើតឡើងគ្រប់ទាំងកន្លែងដូចបងឥឡូវគាត់និយាយមិញអញ្ចឹងគឺច្រើនប្រើអំពើហិង្សាលើពលករមិនថាជនជាតិខ្មែរជនជាតិអន្តរជាតិដូចគ្នាហ្នឹងពលឡាញខ្ញុំពេលខ្លះវាយជនជាតិគេដូចគ្នាវាយជនជាតិឥណ្ឌូនេស៊ីអញ្ចឹងមិនជនជាតិហ្នឹងគ្រាន់តែថាបើសិនជាស្អប់យើងហើយគេគុំយើងហ្មង จำเบอร์ได้ประมาณนั้นไหมตัวแต่ยังมันเขาตัวเรื่องยังไงมันก็บางจังรุ่นในติดอ๋อคุณบองรัตนาพิเศษแล้วส่งบองมูลนิธิพญาได้นึกระลึกจึงรัวซาบองนำมันแพะบองในขนมเสียกามเชียบองส้มมันนิติบ้าบ้าฉันกลายส่งเป็นบองรัตนาหนึ่งบองรัตนาหนึ่งบองปนัดสำนักเทียนอันตรงอ้อให้เก็บกรอดรุ่นในเสียกามเชีย ทางเราส่งเพียบเราครับเนี่ยบอกขอบคุณครับรีบเรียบบอกบ้านรีบเรียบบอกอ๋อคุณช่างเนื้อเปย์ได้เคยในสกามาเพียบนี่สกามาเพียบได้เมกาโลกรุ่นเตลือโปรลกอกขมายตามบองรัตนาพิเศษโลกเช็คเช็คเกรย์คละคละท่าต่อยซาตาย ខ្មែរយើងលោកអត់សូវនឹងច្បាស់នៅភាសាកូរ៉េចា៎នេះក៏ជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋដែលមានបំណងទៅក្នុងប្រទេសកូរ៉េធ្វើការជាពលករនៅក្នុងប្រទេសកូរ៉េត្រូវតែបាទយល់ដឹងទាំងអស់គ្នាភាសាក៏សំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរមានបំណងធ្វើការនៅក្នុងប្រទេសថៃ ខ្ញុំដឹងថាការប្រឡងប្រហែលជាប្រមាណពីអាទិត្យមុននេះដូចជា2000នាក់យកមក1000នាក់យកក៏ដល់ម្នាក់ផងចា2000នាក់យកម្នាក់ណាជាឱកាសតិចមែនតើចាគឺអ្នកដែលចេះប្រកបចេះខ្លាំងទើបអាចមានសិទ្ធិប្រឡងទៅកាន់ប្រទេសកូរ៉េបានដូចជាពិន្ទុយកមក144លើពិន្ទុសរុបគឺ200គត់ นี่บทตามขยมมันดังปีบองบองได้กดปล้องทัวเต้ตือประเทศกระไรจังพิซซ่าสำคัญนะจังขยมยกมุมพิซซ่ามวยจุดเด็ดชูนบองโป้งไปเชียร์ประวัติเปย์คลาจังได้สตาร์พิซซ่ากระไรสะอาดบางทีเกะบัดจังยื่นเรียบชอมไอวันจังยื่นเรียบชอมปัญหาในทัวนี้ทัวนู้ยื่นแช่แต่เปียบุลัสบุลัสนั่งสะอาดดังบุลัสซอส อดดังอดดังอดดังจังทัวอ้อยถักกายนั้นก็มีนกำพังกำพอได้ปันใต้ตัวใบจีเยิ้งมันแช่พิซซ่าตัวใบจีก้อนมีนกำพังกำพอยังนางกระดากรมันทัวปลาอำเภอหังซานะใช่ปัดโรเบียบดังใดตาเยิ้งได้จีจีซักตัวเร่ดังจีซักขมายขมีนวิธีเอาไว้ดอสไรละอ้อเชียงปลาอำเภอหังซาหรือก็ยังไง นะหรือก็อย่างนั้นบอกตามขยมดังทุกใบเยี่ยขยมมันแมนเนี่ยมาอาศอขมายหรือก็ศาสตราจารย์ไอ้กระดอยเนียมจีเมดักนอมะเรื่องปั้นพนมเตยทเวอไอโต้ปั้นดบกเรื่องปั้นดบกเตยทเวอไอโต้ปั้นกระดักใดเรื่องปั้นกระดักใดแต่ทเวอไอเป็นเรื่องนี้หายหายที่ทำเมดักนอม มันแมนเมดักนอมมีเรื่องไอ้มันแจ้รอกดำนอสไรใบจะปราดเอาอำเภอหังซาเกบันหาทำเมดักนอมหล่อเต้นะเมดักนอมหล่อเต้เนื้อเพื่อได้ยื่นชีเมกายื่นเชียประเทศกรมหุ่นยื่นปราดปราดเนื้อรูปเพียบแบบนี้ตาโกนใจหรือว่ายื่นลูกมีอารมณ์หล่อขนมการเฟอร์กางเอเตียหรือก็อย่างน่ะนะเตียหรือก็อย่างน่ะ เปคลาก็ต่อตัวสควอทาบัดทางกระทรวงการเงินขมายในครองประเทศกระไรลูกยืดลูกยาวหรือก็ลูกมันช่างอ่อยมีเรื่องชิมวยนั่งชนเชือกกระไรแต่ซาแต่ยืดทวการในครองพนังยืดมีการดังพดอลหรือก็มีการปัญหาไว้ใส่ใส่นู่
ពិបាកក្នុងធ្វើការនៅក្នុងក្រុមហ៊ុននឹងមែនតែម្ដងប៉ុន្តែបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកូរ៉េលោកគ្រាន់តែសូមឲ្យមានការឈឺឆ្អាលដល់លោកបន្តិចបានអត់ណាបន្តិចបានអត់ឲ្យមានការឈឺឆ្អាលរបៀបម៉េចពេលដែលមានគុណភាពនេះបែកឡើងគ្រាន់តែខលដល់ណាខលទៅក្រសួងការងារនៅក្នុងប្រទេសកូរ៉េខ្មែរយើងហ្នឹងណាចា៎កន្លះម៉ោងក្រោយឬក៏មួយម៉ោងក្រោយគឺមកដល់ភ្លាមសម្របសម្រួលដោះស្រាយសួនហេតុផលអញ្ចឹងទៅខ្មែរយើងនៅក្នុងប្រទេសកូរ៉េទោះបីជាมันអាចប្តឹងมันអាចផ្ដាល់ក៏មានក្តីទុកចិត្តដែរថាឲ្យតែមេការនឹងហ៊ានតែប្រើហ៊ានតែសម្ដីអាក្រក់ហ៊ានតែវាយមិនខលទៅខាងមន្ត្រីខ្ញុំគាត់មកសម្របសម្រួលបើខ្លាំងមានរបួសស្នាមក៏ចាត់ការភ្លាមណាឲ្យបានអញ្ចឹងមកឲ្យបានអញ្ចឹងមកចាស់ស្ដែងចំលឺពីមាត់បងប្អូនប្រជាពលរដ្ឋថាខាងថៃអត់បានទេណាឬខាងម៉ាឡេស៊ីអត់បានទេណាឥណ្ឌូនេស៊ីអត់បានទេទោះបីជាគេមកដល់ស្រ័យក៏ដោយក៏មានមន្ត្រីគេមកឈឺឆ្អាលចំពោះពលករគេដែរណាព្រោះវាយកូនគេចាដូចពាក្យចាស់លពលថានៅផ្ទះណាម្ដាយតែមួយអត់បានបានម្ដាយតែមួយឯងនៅព្រៃម្ដាយតិចតិចនៅផ្ទះម្ដាយតែមួយចាអញ្ចឹងឯងត្រូវទេនៅផ្ទះម្ដាយទីតៃនៅព្រៃម្ដាយតែមួយចា៎នៅផ្ទះម្ដាយទីតៃនៅព្រៃម្ដាយតែមួយចា៎ឃើញថាបើថាយើងបងប្អូនមកពីខាងណាមកពីខាងណាទេចា៎គឺថាទៅខាងក្រៅទៅឧបមាថាយើងទៅរៀនចា៎អ្នកគ្រូតែម្នាក់ទេហើយគាត់ជាចាត់ទុកជាម្ដាយរបស់យើងហើយចា៎អញ្ចឹងយើងមិនមែនទៅនៅប្រទេសកូរ៉េឬមិនមែននៅថាព្រៃទេចា៎ឲ្យតែយើងឆ្ងាយពីផ្ទះចា៎ក្រសួងកាងារអាជ្ញាធរដែលគាត់ប្រចាំនៅប្រទេសកូរ៉េគឺជាឪពុកម្ដាយរបស់យើងហើយចុះគេវាយកូនហើយឈឺសាច់កូនហើយអារម្មណ៍កូនអត់ល្អហើយយើងជាឪពុកម្ដាយគួរតែធ្វើយ៉ាងណាឬក៏គួរតែឲ្យដាច់មើលឬក៏យ៉ាងម៉េចចាណាឬក៏យ៉ាងម៉េចបាទលើងយើងលើព័ត៌មាននេះមកមិនមែនចង់បាទអត់អាលឆ្កឹះឆ្កៀលអ្វីមួយនោះទេប៉ុន្តែគ្រាន់តែចង់ឲ្យមានការ take care ទៅលើពលករខ្មែរនៅក្នុងប្រទេសកូរ៉េតែប៉ុណ្ណឹងខ្ញុំក៏អស់ចិត្តដែរចាណាហើយពីខ្ញុំរតនាក៏សូមតាមបងប្អូនប្រជាពលរដ្ឋបើចង់ធ្វើការនៅប្រទេសណាមួយសូមរៀនភាសាឲ្យបានចេះចាអនណាក៏ 60% ដែរដើម្បីកុំឲ្យមានបញ្ហាដូចជារឿងរ៉ាវរបស់បងប្រុសដែលផុសក្នុងបណ្ដាញ Facebook ទទួលការចាប់អារម្មណ៍យ៉ាងច្រើនពីបងប្អូនប្រជាពលរដ្ឋអញ្ចឹងតាក់ទងនឹងការរៀនឲ្យមានចំណេះដឹងបាទយើងនឹកឃើញភ្លាមនឹកឃើញអត់ណាគ្រាន់តែការរៀនភាសាទោះបីជាភាសាឯដោយអង់គ្លេសក៏ដោយមកចង់ទៅអាមេរិកទៅទៅរៀនភាសាអង់គ្លេសចង់ទៅកូរ៉េទៅរៀនកូរ៉េចង់ទៅថៃទៅរៀនថៃអញ្ចឹងបងប្អូនប្រជាពលរដ្ឋគាត់សួរថាតើទៅរៀនសាលាណាល្អលោករតនាបាទអញ្ចឹងយើងសម្លឹងទៅមើលបែបទីទាំងអស់គ្នា